បងប្អូនអើយថ្ងៃនេះខ្ញុំធ្វើសយោទិញបានមួយកញ្ចប់នេះទិញមកកកបងប្អូនទៅពេលចឹងទៅខ្ញុំទុកវាបាត់កកបន្តិចខ្ញុំបកវាហើយចឹងទៅហើយនេះតាមពិតអានេះស្នូលខ្ញុំធ្វើយូរហើយខ្ញុំធ្វើការលំមុនម្សាប៉ុន្តែខ្ញុំធ្វើមួយអាយុងយកមកមូអីគេហៅគួងហ៎សបកស្ងួននោះហ៎ទៅពេលទៅវាខ្ទាតពេកខ្ញុំធ្វើអស់ចឹងខ្ញុំក៏បកកកវាទុកបកកវាទុកហើយស្នូលនេះខ្ញុំឆាសាច់ជ្រូកជាមួយនឹងត្រាវនេះត្រាវបងប្អូនត្រាវលាយក្រតិចតិចខ្ទឹមបារាំងហើយសាច់ជ្រូកឆាវាមកសន្លប់ទៅឆ្អិនសាច់ជ្រូកចឹងហ្នឹងណាតែពេលខ្ញុំមូអានោះទៅវារៀងខ្ទាតពេកយើងពងបងប្អូនតែចឹងទៅខ្ញុំក៏បកកវាទុកទៅតែពេលយកចេញពីទូមកវារៀងសើមធម្មតាយើងបកកគឺដឹងតែសើមហើយចឹងទៅខ្ញុំក៏ត្រាំមីសួរអត់ឲ្យវារីកខ្លាំងទេត្រាំមីសួរឲ្យត្រាំទៅជីកកដោនេះផ្សិតទៅជីកកដោហ្នឹងហាន់វាដាក់ចូលទៅពេលចឹងទៅឥឡូវវាចង់ស្ងួតពេកវាបៀមទឹកពីអាសាច់ដែលយើងឆាហើយយើងបកកវានឹងចេញមកណាជាមួយនឹងត្រាវនឹងវាបៀមទឹកទៅទៅពេលចឹងទៅខ្ញុំដាក់មីសួរទៅឥឡូវវាចង់ស្ងួតពេកចឹងក៏ថែមប្រមាន់មួយគ្រាប់មិនដឹងទៅក្បួនអីខ្លះហើយលោកប្តីខ្ញុំក៏ពងតែញញឹមញញែមណាគាត់ជួចច្រើនហ្នឹងណាប៉ុន្តែពួកខ្ញុំធ្វើពួកខ្ញុំមកដាក់អំពងឲ្យបងប្អូនដូចតែយើងអត់ចង់ញ៉ាំអំពងហ្នឹងវាអត់សូវល្អសម្រាប់សុខភាពអញ្ចឹងទៅយើងកំពុងតែសាករបស់គ្រប់មុនថ្មីជាមួយខ្ញុំដាក់អំពងទៅខ្ញុំដាក់ក្នុង air fryer ហើយខ្ញុំរៀបប្រេងតិចតិចទេហើយជាមួយតើលទ្ធផលចេញមកយ៉ាងណាដែរចាំទស្សនាទាំងអស់គ្នាបងប្អូនដៃថ្មីបងប្អូនអើយដៃថ្មីខ្ញុំមូបែបអញ្ចឹងហើយដាក់អានេះមកបងមួនសយើងហ្នឹងបិទវាមកប៉ុណ្ណាព្រិចរាល់អូខេទាំង close ទាំង off អត់ចេះមូទេបងប្អូនអើយរៀនមូអានេះវែងស្ទយអានេះខ្ញុំកាត់ទី2នេះខ្ញុំដែលសារសបកណែនេះវាងធំដែរហើយខ្ញុំចង់បានទូចទូចប៉ុណ្ណឹងអញ្ចឹងណាអញ្ចឹងទៅខ្ញុំក៏កាត់វាជា2ហើយយើងដាក់មកសិភាតិចតិចទៅហើយវាស្រួលយកពេលដែលយើងយកទៅអាំងដែរអានេះវែងពេកហើយវែងអញ្ចឹងទៅខ្ញុំអត់ចេះមូទេអានេះមូបានណែនបើអាវែងនេះអត់ទេបងប្អូននេះហើយសបកនេះយើងទិញគេរៀងនេះដែរច្រើនដែរ40ប្រទេសយើងកាត់ទី2ទៅយើងធ្វើបានលើកក្រោយទៀតខ្ញុំមូហើយនេះទឹកអីសបកពងមន់យកមកបិទសបកពងមន់អីនិយាយខុសទៀតលោកអើយកុំប្រកាន់ណាពងមន់ប៉ោះសមានអ្នកជំនាញធ្វើម្ហូបទេបងប្អូនតែចង់បង្ហាញថាខ្ញុំអាចមូសយោញ៉ាំបានឥឡូវបានប៉ានេះហើយចាំមើលសាយកទៅដាក់ក្នុង air fryer ហើយយើងយកមកភ្លក់នេះបងប្អូនរួចរាល់ហើយបានប៉ុណ្ណឹងហើយនេះខ្ញុំប្រើប្រេងអូលីវសម្រាប់ high heat ទៅបងប្អូនខ្ញុំដាក់ប្រហែលជា2 3ស្លាបព្រាហើយបងប្អូនគិតមើលទៅបើយើងយកទៅបំពងតើយើងគួរដាក់ប្រេងម៉ានអូហើយប្រេងយើងមិនអាចយកប្រេងអូលីវ high heat យកទៅបំពងបានទេថ្លៃអញ្ចឹងភាគច្រើនអ្នកដែលបំពងគាត់បំពងប្រេងឆាអញ្ចឹងជាពិសេសអ្នកដែលគាត់ធ្វើលក់អញ្ចឹងខ្ញុំយកវាមកលាបលើនឹងតិចៗមកអត់ដាក់ច្រើនទេតិចៗទេសងខាងអញ្ចឹងលាបឲ្យវាសពឥឡូវខ្ញុំលាបខាងនេះសិនហើយយើងយកទៅដាក់អំពងចាំមើលថាវាស្រួយដូចយើងអំពងអត់ហើយបើយើងឲ្យដាក់ប្រេងខ្ញុំធ្លាប់ធ្វើឲ្យដាក់ប្រេងវាស្ងួតខ្លាំង
តែយើងដាក់បន្តិចទៅបើយើងពងបងប្អូនប្រេងមួយលីត្រកន្លះលីត្រអីហ៎ហើយយើងដាក់អានេះបន្តិចហ្នឹងមុំដូចយើងយកទៅឆាអញ្ចឹងណាគិតពីសុខភាពដែរចង់ឆ្ងាញ់ដូចគ្នាលាបវាឲ្យសពអញ្ចឹងមកហើយដាក់នៅក្នុង air fryer ពងចុះខ្លាញ់ណាច្រើនហើយខ្ទាតនឹងខ្ជិលជូតដែរព្រោះ air fryer ស្រួលអញ្ចឹងចេះពីលោកប្តីខ្ញុំប្រាប់ថាអញ្ចឹងអើយបងប្អូនអើយកុំថាអីថាវ៉ាន់ណាខ្ញុំមានអ្នកជំនាញធ្វើម្ហូបទេធ្លាប់តែកាន់ប៊ិចកាន់សភៅកាន់កុំព្យូទ័រឥឡូវមកកាន់វេឆាវេផ្ទះនេះយើងវាដូរបាយបតថ្មីមកធ្វើស្ត្រីមួយផ្ទះហ្នឹងហើយឥឡូវលាបបានប៉ុណ្នេះខ្ញុំដាក់ចូលក្នុង air fryer ហើយចាំមើលថាចេញមកវារូបរាងបែបណានេះបងប្អូនខ្ញុំដាក់ចូលហើយខ្ញុំដាក់ចូលហើយបន្ទាប់មកខ្ញុំបើកវាខ្ញុំប្រើ air fryer ខ្ញុំគិតថាវាប្រហែលដូចជាដំឡូងដែរ25នាទីតែខ្ញុំមកដាក់25នាទីទេខ្ញុំបន្ថយវានៅសល់ធំតែ20នាទី15នាទីខ្ញុំនឹងមកមើលវាម្ដងហើយកម្ដៅខ្ញុំមកដាក់ 12% ទេព្រោះសាច់ខ្ញុំឆ្អិនហើយខ្ញុំដាក់តែ 70 ទេអូខេចាំមើលតើតើចេញមករូបរាងម៉េចរួចរាល់ហើយចាំពណ៌វាអូបានប៉ានេះដែរតើបងប្អូនពណ៌ប៉ានេះពណ៌ប៉ុណ្ណឹងយើងញ៉ាំបានហើយរួចរាល់ហើយរួចរាល់ហើយអានេះសម្រាប់ភ្លក់បងប្អូនអនុបកកវិតុកពេលដែលយើងចង់ញ៉ាំតំណងឯងបងប្អូនអត់ដាក់អំពងឯង